បាទសួស្តីបងប្អូនម្ដងទៀតហើយថ្ងៃនេះខ្ញុំនឹងប្រាប់បងប្អូនពីរបៀបនៃការ reset កុំព្យូទ័រមុននឹងលក់មុននឹងអីនៅលើ MacBook Pro ណាMacBook Pro នេះមិត្តភ័ក្តិរបស់ខ្ញុំគាត់យកមកឲ្យខ្ញុំជួយ reset ឲ្យហើយ MacBook Pro នេះស៊េរី2019ឬក៏2020ប៉ុន្តែចាំមើល check មើលទាំងអស់គ្នាអញ្ចឹងរបៀបលុបនេះគេហៅ reset គេហៅថាយើងនៅក្នុងទូរស័ព្ទអាចដាក់ factory reset អញ្ចឹងទៅឬក៏ reset អញ្ចឹងនៅក្នុង Mac so ដល់មុនដំបូងមកអស់ដើម្បីចូលទៅកាន់ reset ហ្នឹងពីទំព័រដើមនេះយើងចូលទៅកាន់ Apple logo នៅខាងលើឆ្វេងនេះចុចលើនឹងហើយអត់ឃើញខិតមើលលើទេបាទនេះ logo នេះចុចលើនឹងមកបន្ទាប់មកយើងចូលពី system settings នៅក្នុង system setting នេះគឺយើងបដូរអ្វីទាំងអស់ទាក់ទងទៅនឹង setting ឥឡូវយើងចង់លុបអញ្ចឹងយើងត្រូវការចូលទៅរកកន្លែង reset អញ្ចឹងយើងមកក្រុមនេះចូលឃើញពាក្យ general ចុចលើ general ហ្នឹងមកហើយយើងរកពាក្យនេះ transfer or reset ពេលចុចលើនឹងហើយវានឹងមានពីរ option នេះយើងយក option ខាងក្រោមគេបអត់ដាក់ថា erase all content and settings ចុចលើនឹងមកពេលណាចុចលើនឹងហើយយើងធ្វើយើងបន្តរហូតដល់ចប់មានថា app ដែលយើង install ថ្មីឯកសារទាំងអស់ដែលនៅលើ Mac របស់យើងគឺត្រូវលុបចោលទាំងអស់ណាចុចលើនឹងមកតោះដាក់ password ចូលអាហ្នឹងបើសិនជាយើងមាន iCloud វានឹងទាមទារ iCloud បញ្ជាក់មួយទៀតដាក់ password iCloud ចូលក្នុងកុំព្យូទ័រនេះអត់មាន iCloud ដាក់ចូលទេអញ្ចឹងវានឹងមិនទាមទាររក iCloud password ទេចុច unlock មកនេះការកុំព្យូទ័រយើងមាន account តែមួយទេដែលបង្កើតអញ្ចឹងពេលណាលុបគឺយើងលុបអាមួយហ្នឹងហើយបើសិនជាមានច្រើនវានឹង list មកក្រុមហ្នឹងតើមាន account ប៉ុន្មានខ្លះដែលត្រូវលុបណាអញ្ចឹង account យើងមានឈ្មោះមួយ home ហ្នឹងហើយចុច continue មកហើយវានឹងប្រមានម្ដងទៀតថាពេលចុចលុបហ្នឹងគឺត្រូវលុបអស់ហើយណាបាទបើស្អីយើងចូលប្រមហើយយើងចុចកន្លែង erase all content and settings ហ្នឹងហើយចាំវាដំណើរការទៅវាអាចចំណាយពេលប្រហែល5នាទី MacBook នេះគឺ MacBook ឆ្នាំ2019វារៀងលឿនដែរអញ្ចឹងការលុបចោលការតម្លើងថ្មីអីរហ័សហើយបើសេរីចាស់ផ្សេងទៀតអាហ្នឹងវាទៅតាមហ្នឹងអញ្ចឹងណាឥឡូវនេះគឺវាពងដំណើរការលុបហើយបាទទុកឲ្យវាដំណើរការខ្លួនវាចប់ទៅហើយពេលចេញមកពេលវារួចរាល់ហើយវានឹង load កន្លែងset up ឡើងវិញកន្លែងដាក់ password កន្លែងដាក់ម្រាមដៃកន្លែងអីចឹងមកហើយដូចនិយាយមិញចឹងវាអាចចំណាយពេល 4-5 នាទីទៅដល់វិញហើយហើយបើសិនជាវា load ចេញចេះពេលយើងចុច reset ហើយជាធម្មតាយើងចុច restart ទៅវានឹង restart ចាប់ផ្ដើមមកវិញហើយតែប្រសិនបើ restart ទៅអត់ដំណើរការអញ្ចឹងវានឹង require វានឹងឲ្យយើងដាក់ internet ចូលអាហ្នឹងវាទាមទារ file ចេញពី internet ណាឥឡូវខ្ញុំដាក់ internet ចូលព្រោះមុននឹងមិញខ្ញុំ reset ម្ដងហើយវានៅអត់ឲ្យទៅប្រហែលវាខាងលើនេះវាដាក់ថា recovery assistant អញ្ចឹងវាត្រូវការភ្ជាប់ជាមួយ internet ណាអញ្ចឹងបើសិនជា reset ហើយចេញលក្ខណៈដូចខ្ញុំបែបនេះconnect ទៅ Wi-Fi ព្រោះវាត្រូវការ Wi-Fi ដើម្បី download file ចេញពី internet ដាក់ចូលហើយដាក់ password ចូលមកហើយដាក់ password ចូលហើយចុច join មកហើយវាត្រូវការ network ដើម្បី reset កុំព្យូទ័រហើយខ្ញុំដាក់នេះវា load ចេញ logo នេះជាប់ហើយខ្ញុំចុចពាក្យ reset មកចឹងចាំមើលរងចាំមើលតើវាមានចេញអីទៀតបាទនេះដើរហើយអញ្ចឹងវាជាប់កលឹះបន្តិចនិងมันវាអត់ទៅមុខវាជាប់ត្រូវការ internet ភ្ជាប់ដើម្បី download file អញ្ចឹងបើសិនមួយសារទៀតបើសិនជាបងប្អូនជួបបញ្ហាដូចគ្នាដែលខ្ញុំបង្ហាញមិញអញ្ចឹងត្រូវការភ្ជាប់ internet ណាអានោះត្រូវការ Wi-Fi បើតាមទូរស័ព្ទយើង connect អត់ទាន់បានទេដោយសារកុំព្យូទ័រវាអត់ទាន់ដែរអញ្ចឹងត្រូវការ Wi-Fi
ថាអញ្ចឹងទៅអត់ត្រូវអាច connect បានដែរបើសិនយើងមាន personal hotspot ហើយយើង connect ជាមួយ computer ទៅបើ personal hotspot ពីទូរស័ព្ទទៅហើយវានឹងមានកន្លែងវាយចូលដូចមិញអញ្ចឹងអូខេចេញ Apple logo មកហើយចាំមើល restart ប៉ុន្មានដងតម្រុំឲ្យចេញ home screen មកយេបាទវាចេញ home screen ហើយខ្ញុំសូមបញ្ចប់វីដេអូតាមនឹងចុះអរគុណច្រើនដែលបានទស្សនាវីដេអូនេះហើយសូមជួយ like និង subscribe ទាំងអស់គ្នាហើយបើមានសំណួរអីសូមដាក់ចូលនៅខាង comment ខាងក្រោមមកបាទអរគុណទុកជាមុនសម្រាប់ការ like និង subscribe